ចាសសូមគោរពជំរាបសួរចំពោះពុកម៉ែបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរនាងខ្ញុំសូមលើកយកព័ត៌មានមួយចាំមកជំរាបជូនទៅកាន់បងប្អូនទាំងអស់គ្នាបានជ្រាបផងដែរចាសដែលមានចំណងជើងថាកម្រមានអ្នកស្គាល់ណាស់ទឹកហូរថ្មរអិលសំងំលាក់ខ្លួនក្នុងចំការកៅស៊ូស្រុកបកែវរតនគិរីចាសមានបណ្ដុំទេសភាពព្រៃរស្មីពណ៌បៃតងលាយឡំព្រៃឈើតូចៗដែលរេរាំដោយចរន្តខ្យល់បរិសុទ្ធបាក់បោកមានចំការចេកនិងចំការកៅស៊ូអមសងខាងចាឲ្យមានទីវាលេងទឹកកំសាន្តវែងជម្រៅទឹករាក់រាក់ចាវែងជម្រៅទឹករាក់រាក់ហូរច្រែកទាំងថ្មពេលចុះងូតលេងយ៉ាងត្រជាក់កាយអាចជាទីកន្លែងថ្មីស័ក្តិសមសម្រាប់ភ្ញៀវទេសចរមកពីចម្ងាយណាស់ខណៈសំបីតែបងប្អូនជាម្ចាស់ស្រុកនោះក៏មិនសូវបានកែមិនសូវជាបានស្គាល់រមណីយដ្ឋានទឹកហូរថ្មរអិលនេះដែរចាតំបន់រមណីយដ្ឋានទឹកហូរថ្មរអិលស្ថិតនៅភូមិសាលាឃុំកក់ចាស្រុកបកែវខេត្តរតនគិរីមានចម្ងាយជិត40គីឡូម៉ែត្រពីក្រុងបានលុងចាដោយទេសចរត្រូវបត់ឆ្វេងពីប៉ុស្តិ៍នគរបាលរដ្ឋបាលចាឃុំឡាមិញនៅត្រង់ផ្លូវបំបាយទៅផ្សារបកែវចាដែលមានរូបដុំថ្មចាសំទោសរូបដុំត្បូងពេជ្រជាសម្គាល់មានចម្ងាយប្រមាណ4ទៅចាសំទោស3ទៅ4គីឡូម៉ែត្រដែលត្រូវធ្វើដំណើរឆ្លងកាត់ចំការកៅស៊ូគឺជាផ្លូវកាត់ចូលទៅចាំម្យ៉ាងវិញទៀតក្រុមទេសចរក៏អាចធ្វើដំណើរហួសទៅត្រង់ដល់ទីស្នាក់ការសាលាឃុំកក់ចាដែលជាផ្លូវចម្ងាយចាសំទោសដែលជាផ្លូវឆ្ងាយជាងដែលមានចម្ងាយ10គីឡូម៉ែត្រចេញពីផ្លូវចាបំបែកមានរូបដុំត្បូងពេជ្រជាសម្គាល់នោះដែរចាសម្រាប់ភ្ញៀវទេសចរដែលចង់មកសម្រាកលំហែកាយទទួលទានអាហារនោះលោកក៏អាចបញ្ជាក់ដែរថាតែការមកលេងនៅទីនេះចាមិនមានកន្លែងលក់ម្ហូបអាហារទេដោយវានៅឆ្ងាយពីភូមិបន្តិចដូច្នេះភ្ញៀវមកលេងត្រូវតែមានចំណីអាហារដាក់តាមចាមកទើបជាការល្អប្រសើរចាអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា